បាទសួស្តីបងប្អូនដែលរៀនជាមួយលោកគ្រូកំពុងឆ្នាំទី8នៅមុខជាគណិតជាបាទវីដេអូនេះគឺលោកគ្រូបន្ថែមពង្រឹងបងប្អូនទៅលើលំហាត់ធនីមិត្តតែតកតងទៅនឹងបាទមធ្យមនៃត្រីកោណសូមស្បតតែលំហាត់នេះបងប្អូនមួយចំនួនបានរៀនរួចហើយតែភាគច្រើនគឺបងប្អូនមួយចំនួនអត់ទាន់បានអនុវត្តធ្វើលំហាត់ទេប្រធានរបស់យើងគឺថាបាទលេខ2នេះគាត់នឹងលំហាត់ទី2គេមានត្រីកោណ ABC 1ដែលចំណុច D E ជាចំណុចកណ្ដាលរៀងគ្នានៅជ្រុង AB និង AC បាទត្រីកោណដែលគេឲ្យមកនេះជាត្រីកោណសាមញ្ញយើងសង់រូបគូគូត្រីកោណធម្មតាគេឲ្យ D E ជាកន្សោមបច្ចៈគណិតតម្លៃរបស់យើងគឺស្មើនឹង 6x + 3 និង BC ស្មើ 5x + 8 សំណួរកគេមានរង្វាស់ x ហើយខគេមានរង្វាស់ DE ហើយនឹង BC បាទឥឡូវយើងពិនិត្យមើលរូបភាពដោយសារតែ D ហើយនឹងចំណុច E ចេញនឹងកណ្ដាលរៀងគ្នានៃជ្រុងឬក៏អង្កត់ណាជ្រុងនៃត្រីកោណ ABC យើងគឺD ត្រូវតែជានឹងកណ្ដាលរបស់ជ្រុង AB ឯ E ត្រូវតែជានឹងកណ្ដាលរបស់ជ្រុង AC បាទអញ្ចឹងយើងសង់រូបមកដោយ D និង E យើងដៅជានឹងកណ្ដាលហើយយើងគូភ្ជាប់មកយើងបានអង្កត់ DE ដែលអង្កត់ DE មានតម្លៃស្មើនឹង 6x + 3 ហើយឬក៏ជ្រុងឬក៏បាទ BC នេះមានតម្លៃ 5x + 8សំណួរកបាទយើងចាប់ដើមមើលសំណួរកគេឲ្យគណនារង្វាស់ x បាទរង្វាស់ x ន័យថាវាស្មានប្រមាណឯកតោប្រវែងបាទតម្លៃ x អញ្ចឹងយើងប្រាប់គេមកថាគេមាន d ជាចំណុចកណ្ដាលនៃកត់ ab e ក៏ជាចំណុចកណ្ដាលនៃកត់ ac អញ្ចឹងយើងភ្ជាប់ចំណុចទាំងពីរនេះមកបានកត់មួយឲ្យឈ្មោះថា de ជាងកត់ de ដែលឲ្យឈ្មោះថាបាទមធ្យមនៃត្រីកោណ ABC ហើយបាទមធ្យមនឹងគឺត្រូវគ្នាជាមួយបាទ BC បាទនេះបាទមធ្យម DE ត្រូវគ្នាជាមួយបាទ BC បាទអញ្ចឹងយើងបន្តទៀតមកតាមលក្ខណៈនៃបាទមធ្យមនៃត្រីកោណគឺរង្វាស់បាទមធ្យមស្មើនឹងបាទដែលវាឈោមឬក៏ត្រូវគ្នានឹងចែកជា2ឬក៏ពាក់កដាលបាទដែលវាឈោមដែលត្រូវគ្នានឹងអញ្ចឹងយើងដោះស្រាយជាសម័យកាលទៅយើងបោះ2រុញមកអង្គទី1មកអ្នក2នៅភាគបាយអ្នកយើងសេតម្រង់ទៅជា 2DE ស្មើ BC ដែលមានលក្ខណៈងាយស្រួលណាហើយគ្រូសេពីពួកក្រហមនេះគេថាចំណុចសំខាន់នៃលំហាត់គឺបោះចឹងមកវាស្រួលបាទអញ្ចឹងយើងចាប់ដើមចំនួន DE ចូលហើយនឹង BC ចូលដោយសារតែ DE វាមានតម្លៃ2តួជា2ធាអញ្ចឹងយើងបាន2ដង 6x ពីរដងនៃឬក៏កតា2កតា 6x + 3 ស្មើនឹង 5x + 8 អញ្ចឹងយើងគុណពលិតដើម្បីគណនាឬក៏ដោះស្រាយសមីការបានលុត្រាតែយើងលុបវងកចអញ្ចឹងយើងគុណពលិតទៅគុណពលិតមក2គុណនឹង6យើងបាន12x 2គុណនឹង3យើងបាន6អញ្ចឹងសញ្ញាដកដដែលហើយអង្គទី2យើង 5x + 8 ដដែលតោះមកទៀតយើងរុញឬក៏បោះតួដែលមានអញ្ញាតមកអង្គទី1ហើយតួដែលគ្មានអញ្ញាតទៅអង្គទី2ដោយដោះសញ្ញា
ពីបូកទៅ10ដកទៅបូកទៅដក6នេះមកអង្គទី2ទៅយកបូក6 5x រុញពីអង្គទី2មកអង្គទី1វិញដក 5x អញ្ចឹងយើងបាទយើងបានចម្លើយបាទចម្លើយរបស់យើងមិញនេះគឺ 12x ដក 5x ស្មើនឹង 7x មែនទេ 8 + 6 ស្មើនឹង14អញ្ចឹង 7x ស្មើ14អញ្ចឹងយើងទាញបានកម្លាំង x យើងរុញ7ទៅគុណអ្នក7គុណ x ទៅជាមកឆ្លងសញ្ញាស្មើទៅជាចែកអញ្ចឹងយើងបាន14ចែកនឹង7អញ្ចឹង14ចែកនឹង7យើងបានតម្លៃស្មើនឹង2អឺចម្លាយ x ចាំបានរកឃើញក្នុងសំណួរកហើយអញ្ចឹងយើងទាញបានដូចនេះ x ស្មើនឹង2បន្តមកទៀតនៅពេលតម្លៃ x រកឃើញយើងនឹងទាញរករង្វាស់ជ្រុង DE និង BC ចេញបាទអញ្ចឹងយើងប្រើមកយើងសេថាដោយ DE ស្មើនឹង 6x + 3 6x + 3នេះគេឲ្យណាសមត្ថកម្មគេឲ្យដោយតម្លៃ x យើងឃើញ2យើងយកណាយើងយក x នេះជួតឲ្យលេខ2មក 6x មានថា6គុណនឹង x ឥឡូវដោយ x ស្មើ2អញ្ចឹង6គុណ2ហើយដក3បន្តមកទៀតយើងគុណទៅ6គុណ2 12ដក3យើងបាន9អើយើងបន្តទៅរក BC បន្តព្រោះ DE រកឃើញហើយអើ BC សន្តិកម្មគេឲ្យមក6សំទុះ 5x + 8អញ្ចឹងតម្លៃ x ដែលយើងបាទដែលយើងអីដែលយើងបានរកឃើញគឺខាងលើខាងសំណួរកនោះគឺបាទគឺ2អញ្ចឹងយើងយក5គុណ x ស្មើនឹង5គុណ2នឹងឯងបូកនឹង8មកបាន10ណា5 2 10បូក8ស្មើ18អញ្ចឹងយើងអាចពិនិត្យមើលបាននេះតម្លៃនៃបាត់មធ្យមរង្វាស់បាត់មធ្យម9តម្លៃនៃបាត់ដែលវាឈរត្រូវជាមួយនឹងបាត់មធ្យមគឺ18អញ្ចឹងបើយើងគិតតាមរូបមន្តឬក៏លក្ខណៈនៃបាត់មធ្យមបាទគឺបាត់នឹងចែកជា2ស្មើនឹងរបស់បាត់មធ្យមឬក៏បាត់មធ្យម2ដងស្មើនឹងរបស់បាត់ដែលត្រូវនឹងវាអញ្ចឹងចម្លើយរបស់យើងគឺពិតជាត្រឹមត្រូវបាទនេះជាវីដេអូសម្រាប់បង្ហាញនិងពន្យល់សម្រាប់បងប្អូនប្រឡងខែ5នេះធូរនេះមានណាហើយក៏អាចត្រៀមមហាត់នេះទៅប្រឡងឆ្នាំបន្តចំណុចទី2យើងនៅដំណាក់ឆ្នាំបាទនៅចុងឆ្នាំហើយក៏មានគម្រោងមួយទៀតនេះលំហាត់ទី3ស្តៀងគ្នាដែរគឺបដូរតែតម្លៃ DE និង BC ទេបដូរណាដើម្បីឲ្យបងប្អូនរៀនកណនីហើយទីបំផុតយើងបានចម្លើយបាទអីស្មើ3ហើយ DE និង BC ដូចបានបង្ហាញនៅក្នុងបាទរូបភាពនេះអញ្ចឹងនេះគឺជារបៀបនៃការគណនាលំហាត់បាទមជ្ឈមេត្រីកោនមួយទម្រង់នេះចំពោះវីដេអូលោកគ្រូអាចថានិយាយលឿនបន្តិចក៏ប៉ុន្តែបើសិនជាបងប្អូនដែលរៀននៅមានចម្ងល់អាចសួរបានណាសួរបានហើយព្យាយាមមើលវីដេអូនេះឲ្យបានច្រើនសាត្រៀមនឹងរៀនធ្វើខ្លួនឯងទុកជាមុនដល់ថ្ងៃប្រឡងយើងទៅធ្វើបានត្រឹមត្រូវបានទុកច្រើនបាទសម្រាប់លោកគ្រូជូនពួកបងប្អូនទាំងអស់គ្នាប្រឡងចប់សូមបាទជាចុងក្រោយសូមអរគុណសូមជម្រាបលា